បាទឥឡូវនេះយើងសូមបង្ហាញនៅសមត្ថភាពកីឡាករគូសំខាន់ដែលដណ្ដើមខ្សែក្រវ៉ាត់លំដាប់ពិភពលោកបាទគឺកីឡាករគីឡូធ្ងន់ដែរគឺបឺតសង្ឃឹមបាទត្រូវប៉ះជាមួយនឹងកីឡាករប៉ូឡូញគឺកីឡាករ Marcin Niziski បាទគូមួយដ៏សំខាន់ផងដែរសម្រាប់អ្នកគាំទ្រដែលកំពុងតែទន្ទឹងរង់ចាំនៅការប្រកួតប្រដាល់សាយវៀន ISKA គ្រុតគុណខ្មែរ កំពុងតែសម្លឹងមើលមុខគ្នាហើយក្នុងការនោះផងដែរគឺថាសិតតែចង់បានខ្សែក្រវ៉ាត់នឹងរៀងរៀងខ្លួនតែម្ដងព្រោះតែនេះជាខ្សែក្រវ៉ាត់មួយថាលំដាប់ពិភពលោកផងដែរសម្រាប់ឯបើសង្ឃឹមនោះគឺគេមានការសង្ឃឹមខ្ពស់ខ្លាំងមែនទែនក្នុងការដណ្ដើមយកខ្សែក្រវ៉ាត់នេះបើតាមបញ្ជាក់ពីអឺបើសង្ឃឹមផ្ទាល់ផងដែរហើយខ្សែក្រវ៉ាត់នេះគឺពិតជាអស្ចារ្យណាស់ហើយនឹងមានតម្លៃណាស់សម្រាប់កីឡាករនីមួយៗបាទហើយស្ដាប់ចំណាប់អារម្មណ៍របស់កីឡាករបឺតសង្ឃឹមទាំងអស់គ្នាបាទកុំភ្លេចចូលរួមទស្សនាផងដែរនៅថ្ងៃស្អែកនេះបាទបាទនៅសួនឧស្សាហកម្មវឌ្ឍនៈ1បាទឃ្លាំងអ៊ីតាមបណ្ដោយផ្លូវវែងស្រេងរាជធានីភ្នំពេញ អឺលោកគ្រូគាត់មើលឃើញពីសមត្ថភាពនិងក្បាច់គុណរបស់ខ្ញុំអញ្ចឹងគាត់ជឿជាក់នៅលើខ្ញុំបាទហើយសម្រាប់ខ្ញុំក៏ខ្ញុំជឿជាក់នៅលើខ្លួនឯងដែរបាទគ្រាន់តែថាដូចខ្ញុំនិយាយមិញអញ្ចឹងការប្រកួតវាជាការប្រកួតមួយដែលគេកហាត់យើងកហាត់អញ្ចឹងយើងអាចមើលឃើញពេលខ្លះយើងសង្ឃឹមទៅដឹងតែឈ្នះគេ100%តែលទ្ធផលយើងក្រោយយើងធ្វើបានល្អក៏វាអាចថាបានដែរអញ្ចឹងគ្រាន់តែថាអឺយើងក្តីសង្ឃឹមគឺយើងមានហើយគាត់ថាអ្វីដែលយើងផ្ដោតសំខាន់គឺ ការអនុវត្តនៅលើសង្វៀនតែប៉ុណ្ណឹងបាទសម្រាប់ការមើលការប្រកួតគាត់គឺមើលខ្លះខ្លះៗបងបាទចុងក្រោយខ្ញុំបាទសង្ឃឹមសូមអរគុណដល់បងប្អូនដែលស្រឡាញ់និងគាំទ្រខ្សែដាប់ខ្មែរទាំងអស់គ្នាកុំភ្លេចថ្ងៃស្អែកម៉ោង8យប់នៅសួនឧស្សាហកម្មវឌ្ឍនៈបាទកម្មវិធីដណ្ដើមខ្សែវឌ្ឍនៈ SKA បងប្អូនអាចចូលរួមទស្សនាបានច្រើនកខទាំងអស់គ្នាសម្រាប់ខ្ញុំសូមអរគុណដល់អឺភេសជ្ជៈបើកម្លាំងគ្រុតបាទដែលគាត់បាន ដល់ឱកាសឲ្យខ្ញុំបាទចូលមកប្រកួតប្រជែងដណ្ដើមខ្សែវ៉ាត់ ISKA ដោយ sponsor ដោយគ្រុតបាទបាទសូមឲ្យមានអតិថិជនកាន់តែច្រើនបាទ បាទ។